ធ្វើម៉េចឲ្យមុខរបស់យើង V អ្នកទាំងអស់គ្នាចង់បានមុខ V ហ៎អ្នកដែលចង់បានអស់បឿកឬក៏ចង់បានទម្រង់មុខស្អាតមកវិញហ៎ថាតើយើងត្រូវធ្វើម៉េចដើម្បីបានមុខរបស់យើងមកវិញឬក៏អស់បឿកកន្លែងនេះOK អញ្ចឹងខ្ញុំមានគន្លឹះហើយនិងវិធីសាស្ត្រមួយចំនួននៅក្នុងការជួយអ្នកទាំងអស់គ្នាដើម្បីឲ្យអ្នកទាំងអស់គ្នាបានមុខស្អាតមកវិញឬក៏អស់ខ្លាញ់នៅកន្លែងហ្នឹងឬក៏បឿកអីចឹងទៅអញ្ចឹងជាគន្លឹះទី1អ្នកទាំងអស់គ្នាគួរតែព្យាយាមហាត់ប្រាណបែប cardio កាលណាអ្នកទាំងអស់គ្នាហាត់ប្រាណបែប cardio គឺជួយយើងបានច្រើនមែនទែនហើយមួយទៀតពាក់ព័ន្ធជាមួយនឹងគេកាត់បន្ថយការញ៉ាំគ្រឿងស្រវឹងអ្នកទាំងអស់គ្នាអត់គួរញ៉ាំគ្រឿងស្រវឹងច្រើនពេកទេបើអ្នកទាំងអស់គ្នាចង់មានអាអានេះអានេះអាជ្រុងនេះហើយនឹងគេហៅថាអស់បឿកកន្លែងហ្នឹងមានទម្រង់មុខស្អាតមកវិញណាហ្នឹងហើយបន្ថែមទៅលើហ្នឹងទៀតអ្នកទាំងអស់គ្នាគួរតែព្យាយាមញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ពាក់ព័ន្ធមួយការញ៉ាំទឹកយើងមិនមែនចេះតែញ៉ាំទេយើងញ៉ាំទឹកឲ្យធ្វើម៉េចឲ្យត្រូវតាមគីឡូរបស់យើងហើយវីដេអូបន្តបន្តទៀតខ្ញុំនឹងប្រាប់ថាយើងគួរតែញ៉ាំទឹកមិនដើម្បីឲ្យត្រូវតាមគីឡូរបស់យើងឥឡូវនេះខ្ញុំប្រាប់ហ្មងក៏បានដែរសម្រាប់អ្នកដែលចង់ញ៉ាំទឹកឲ្យត្រូវតាមគីឡូរបស់យើងយកគីឡូខ្លួនឯងសម្រាប់មនុស្សប្រុសយកគីឡូខ្លួនឯងគុណនឹង0.05មនុស្សស្រីយកគីឡូខ្លួនឯងផ្ទាល់ខ្លួនគុណនឹង0.04អ្នកទាំងអស់គ្នានឹងឃើញចំនួនទឹកដែលអ្នកទាំងអស់គ្នាត្រូវញ៉ាំក្នុងមួយថ្ងៃហើយបើមែនតើទៅទី4អ្នកទាំងអស់គ្នាត្រូវតែគេងឲ្យបានគ្រប់គ្រាន់ការគេងក៏ជួយយើងបានច្រើនដែរព្យាយាមគេងឲ្យបានគ្រប់គ្រាន់បន្ទាប់មកទៀតទី5អ្នកទាំងអស់គ្នាគួរតែគេហៅថារៀបចំរបបអាហារឲ្យបានត្រឹមត្រូវការរៀបចំរបបអាហារគឺសំខាន់មែនទែនអ្នកទាំងអស់គ្នាត្រូវតែញ៉ាំអាហារឲ្យបានដែលមានកាឡូរីទាបមានប្រូតេអ៊ីនមានវីតាមីនមានជាតិរ៉ែគ្រប់គ្រាន់ទើបអាចជួយយើងបានការផ្លាស់ប្ដូររបបអាហារគឺសំខាន់មែនទែនពាក់ព័ន្ធមួយការស្រកខ្លាញ់និងអាបឿទៅនេះគឺសំខាន់មែនទែនហើយយើងក៏មានពាក់ព័ន្ធជាមួយនឹងអីគេអត់ត្រូវញ៉ាំប្រៃទេសំខាន់គឺប្រៃដកប្រៃចេញអត់គួរញ៉ាំទេប្រៃហើយជាចុងក្រោយគេអ្នកទាំងអស់គ្នាគួរតែធ្វើលំហាត់ប្រាណបែបផ្នែកទៅលើមុខអាហ្នឹងខ្ញុំមិនដឹងថាគេហៅប្រភេទហាត់ប្រាណបែបអីដែរបើបើតាខ្ញុំមើលនៅក្នុង YouTube អីមានច្រើនគេគេមានឆោតចេះគេមានឆោតនៅគៀនគៀនហ្នឹងអាសាធ្វើលំហាត់ប្រាណទៅលើផ្នែកមុខរបស់យើងកន្លែងទៅហ្នឹងហ្នឹងហើយអញ្ចឹងជួយយើងបានច្រើនអញ្ចឹងទាំងអស់នេះសិតតែជាអីដែលអាចចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបានហើយបើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះល្អហើយជាប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាអាចចែករំលែកបន្តទៅហើយសម្រាប់ខ្ញុំខ្ញុំមានតែប៉ុណ្ណេះទេហើយបើអ្នកទាំងអស់គ្នាកំពុងតែស្វែងរកឱកាសនៅក្នុងការចង់សម្រកគីឡូចង់ឡើងគីឡូចង់បានអាហារញ៉ាំសម្រាប់ជំនួសជាអាហារពេលព្រឹកឬក៏ពេលល្ងាចខ្ញុំមានជាអាហារសម្រាប់អ្នកទាំងអស់គ្នាហើយខ្ញុំប្រឹក្សាយោបល់មួយទៀតញ៉ាំមកចង់បានអាហ្នឹងញ៉ាំពេលព្រឹកហ្នឹងចង់ញ៉ាំគោលបំណងអីគេចង់ស្រកគីឡូឡើងគីឡូខ្ញុំមានវិធីសាស្ត្រញ៉ាំខ្ញុំមានការថែទាំខ្ញុំ follow up មួយរហូតហ្មងមិនមែនតែទៅមិនមែនលក់យកទៅលុយទេអត់ទេOK អញ្ចឹងសម្រាប់ខ្ញុំខ្ញុំមានប៉ុណ្ណឹងហើយបើអ្នកទាំងអស់គ្នាចង់រៀបចំរបបអាហារនៅខ្លួនឯងរៀបចំទៅអត់បញ្ហាទេមានបន្លែមានត្រីមានសាច់កាត់បន្ថយកាបូអ៊ីដ្រាតឲ្យបានច្រើនដកគ្រឿងកំប៉ុងដករបស់ផ្អែមរសជាតិដិតព្យាយាមហាត់ប្រាណកាត់បន្ថយ stress គេងឲ្យបានគ្រប់គ្រាន់ញ៉ាំទឹកឲ្យបានត្រឹមត្រូវអ្នកទាំងអស់គ្នាស្រកគីឡូបានហើយប៉ុន្តែបើអត់ចង់រៀបចំរបបអាហារទេខ្ញុំមានជា